សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតបាននិយាយពី game mobile ដែលល្បីជាងគេក្នុងប្រវត្តិសាស្ត្រមួយក្នុងចំណោមនោះគឺ game Clash of Clans បាទ game នេះបានចេញតាំងពីឆ្នាំ2012បង្កើតដោយក្រុមហ៊ុន game ពីប្រទេសហ្វាំងឡង់ឈ្មោះ Supercell តែអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺ game ជាច្រើនដែលចេញក្នុងសម័យដូចគ្នាបានបាត់ទីផ្សារទៅហើយប៉ុន្តែ Clash of Clans នៅតែមានអ្នកលេងរាប់លានអ្នករាល់ថ្ងៃសំណួរមួយកើតឡើងថាហេតុអ្វី game Clash of Clans មិនដួលរលំថ្ងៃនេះយើងនឹងមកវិភាគជាលម្អិតពីកត្តាសំខាន់ៗដែលធ្វើឲ្យ game នេះរស់រានមានជីវិតជាង10ឆ្នាំមុនដឹងថាហេតុអ្វីវាមិនដួលរលំយើងត្រូវដឹងពីកម្លាំងកំណើតរបស់វាជាមុនសិន Clash of Clans ត្រូវបានចេញនៅឆ្នាំ2012ដោយក្រុមហ៊ុន Supercell នៅពេលនោះ mobile game ទើបតែចាប់ផ្ដើមល្បី game ភាគច្រើននៅលើទូរស័ព្ទគឺមាន gameplay ងាយៗតែ Clash of Clans បាននាំមកនូវប្រព័ន្ធថ្មីមួយដូចជាសាងសង់ភូមិបង្កើតកងទ័ពវាយប្រហារអ្នកលេងផ្សេងៗនិង Clan War វាជាការបញ្ចូលគ្នារវាង strategy game និង multiplayer ដែលធ្វើឲ្យវាក្លាយជា game ថ្មីបំផុតក្នុងសម័យនោះអញ្ចឹងចំណុចប្រមាណនេះគឺជាដើមកំណើត game Clash of Clans បាទហ្នឹងហើយ game Clash of Clans បានចេញនៅឆ្នាំ2012បាទដោយក្រុមហ៊ុន Supercell ជាអ្នកបង្កើតវាផងដែរមូលហេតុទី1ដែល Clash of Clans មិនដួលរលំគឺ gameplay របស់វាងាយរៀនប៉ុន្តែពិបាកជំនាញមានន័យថា gameplay របស់ Clash of Clans ហ្នឹងងាយរៀនលេងទេប៉ុន្តែ strategy ជំនាញនៅក្នុងការវាយផ្ទះរបស់សត្រូវគឺរៀងពិបាកបន្តិចបាទហ្នឹងហើយអញ្ចឹងអ្នកលេងថ្មីអាចយក gameplay ក្នុងរយៈពេលត្រឹមប្រហែលនាទីទេអ្នកត្រូវ build village មានន័យថា build ផ្ទះបាទ train ទ័ព attack base ប៉ុន្តែពេលអ្នកលេងយូរអ្នកនឹងឃើញថា strategy មានជាច្រើនឧទាហរណ៍ប្លង់មូលដ្ឋានយុទ្ធសាស្ត្រវាយប្រហារការរួមបញ្ចូលគ្នានៃកងទ័ពយុទ្ធសាស្ត្រសង្គ្រាមត្រកូលនេះធ្វើឲ្យ game នេះមានជម្រៅខ្លាំងអ្នកលេងថ្មីអាចចូលលេងបានហើយអ្នកលេងចាស់ក៏នៅតែមានអ្វីថ្មីសម្រាប់រៀនមូលហេតុសំខាន់បំផុតមួយទៀតគឺ Supercell មិនទុក game ឲ្យចាស់ឡើយរៀងរាល់ឆ្នាំ Clash of Clans តែងតែមានការ update ធំៗឧទាហរណ៍ update ជាមួយនឹង Town Hall ថ្មីតបថ្មី Hero ថ្មីនិង event ពិសេសការ update ទាំងនេះបានធ្វើឲ្យអ្នកលេងមិនមានអារម្មណ៍ថា game ចាស់ អ្នកលេងតែងតែមានគោលដៅថ្មីដើម្បី upgrade village របស់ពួកគេបាទ upgrade village ហ្នឹងគឺជាការ upgrade ផ្ទះរបស់ពួកគេហ្នឹងទៅហេតុផលធំមួយទៀតគឺ community របស់ Clash of Clans ខ្លាំងណាស់អ្នកលេងមិនត្រឹមតែលេងម្នាក់ឯងទេពួកគេអាច join clan chat ជាមួយមិត្តភ័ក្តិវាយ war ជាមួយនឹង clan ផ្សេង clan war គឺជាប្រព័ន្ធដែលធ្វើឲ្យអ្នកលេងមានអារម្មណ៍ថាពួកគេជាផ្នែកមួយនៃក្រុមពេលអ្នកមាន clan មួយអ្នកនឹងមិនចង់ចាកចេញពី game ទេនេះគឺជាកត្តាធំដែលធ្វើឲ្យ game Clash of Clans នៅមកដល់សព្វថ្ងៃ game mobile ជាច្រើនដួលរលំដោយសារតែ pay to win មានន័យថាបង់លុយដើម្បីឈ្នះតែ Clash of Clans មាន balance ល្អណាស់អ្នកអាចលេង game ដោយអត់គិតថ្លៃឬក៏ pay ដើម្បីលឿនមានន័យថាការទិញពេជ្រចំណាយលុយទិញពេជ្រនៅក្នុង game Clash of Clans ឬក៏ទិញ skin King Queen ឬក៏ skin Hero អីផ្សេងជាដើមបាទប៉ុន្តែអ្នកដែលមិនចង់ចំណាយក៏អាចឈ្នះបានដែរប្រព័ន្ធធនធាន game Clash of Clans បាទមានដូចជា Gold បាទ Elixir និង Dark Elixir ធ្វើឲ្យអ្នកលេងត្រូវគិតថា strategy មិនមែនត្រឹមតែចំណាយលុយទេមនុស្សជាច្រើនលេង Clash of Clans តាំងពីពួកគេនៅសាលាពេលពួកគេធំឡើងពួកគេត្រឡប់មកលេងវិញនេះគេហៅថាឥទ្ធិពល nostalgia ហ្គេមនេះក្លាយជាហ្គេមមួយនៃអនុស្សាវរីយ៍ដូច្នេះអ្នកលេងជាច្រើនមិនចង់ឲ្យហ្គេមនេះបាត់ទៅទេ Supercell មាន strategy ពិសេសមួយពួកគេមិនបង្កើតហ្គេមច្រើនទេប៉ុន្តែពួកគេនឹងធ្វើឲ្យហ្គេមមួយដែលល្អបំផុតហ្គេមរបស់ពួកគេមានតិចប៉ុន្តែគុណភាពខ្ពស់ដូចជា Clash of Clans, Clash Royale និង Brawl Stars ការគ្រប់គ្រងបែបនេះធ្វើឲ្យ Clash of Clans នៅតែទទួលបានការថែទាំយ៉ាងល្អសរុបមកហេតុអ្វី Clash of Clans មិនដួលរលំគឺដោយសារកត្តាសំខាន់ៗទាំងនេះមួយ gameplay ងាយរៀន2 update ជាបន្តបន្ទាប់3 community ខ្លាំង4តុល្យភាពសេដ្ឋកិច្ច5 nostalgia របស់អ្នកលេង6 strategy របស់ Supercell ហ្គេមជាច្រើនកើតឡើងហើយបាត់ទៅប៉ុន្តែ Clash of Clans នៅតែរស់រានមានជីវិតដល់សព្វថ្ងៃហើយអាចនឹងបន្តរស់រានរយៈពេលជាច្រើនឆ្នាំទៀតបាទទាំងអស់នេះគឺជាចំណុចសំខាន់នៃ game Clash of Clans មិនដួលរលំបាទដោយសារមាន6ចំណុចនេះបាទហ្នឹងហើយអញ្ចឹង game Clash of Clans គេផ្ដោតសំខាន់មែនតើទៅលើ game តិចបាទ ប៉ុន្តែគុណភាពខ្ពស់ហ្នឹងហើយចុះវីដេអូមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូមួយនេះកុំភ្លេចជួយចុច like subscribe channel ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបាទជួបគ្នានៅវីដេអូក្រោយទៀតបាទ។